ថ្ងៃនេះខ្ញុំមកធ្វើស៊ុបស៊ីឆនក្បាលគោប៉ុន្តែអ្វីដែលខ្ញុំផ្ដោតសំខាន់នៅក្នុងវីដេអូនេះខ្ញុំផ្ដោតទៅលើការសម្អាតក្បាលគោឬក្បាលពពែអីក៏ដោយហើយសូមផ្ដាំនៅក្នុងវីដេអូនេះតែម្ដងបងប្អូនដែលចូលចិត្តញ៉ាំរបៀបក្បាលគោក្បាលពពែដែលឃើញគេធ្វើលក់ហ្នឹងណាខ្ញុំសូមផ្ដាំបើសិនជាឃើញគេធ្វើនៅទាំងមូលទាំងមូលទេហើយគេប្រាប់ថាគេបាញ់គេលាងស្អាតកុំជឿឲ្យសោះទោះជាបាញ់សម្អាតលាងយ៉ាងណាបើអត់វះធ្វើរបៀបខ្ញុំនេះគឺមិនស្អាតទេហើយគឺកក្រិចខ្លាំងណាស់ហើយបងប្អូនដឹងថាកក្រិចនៅកន្លែងណាទេបើសិនជាឃើញគេលក់មូលមូលអត់មានវះក្អូមាត់ចេញយកអណ្ដាតចេញខ្វៀលវះតិចអីប្រហូតមកតាមអាចអូវានឹងទេបងប្អូនកុំជឿឲ្យសោះចង់ពីណាថាបាញ់ទឹកអីសម្អាតយ៉ាងណាក៏ដោយគឺអត់ស្អាតទេអត់អាចទៅហាមាត់វាវះលំអិលវះអាកក្អូមាត់អណ្ដាតវានឹងកើតទេតើវះមកបានជិតស្រោះទឹកស្រោះអីឬយើងបាញ់រោលអីទៅបានកោសអាកំណករបស់វានឹងចេញបានអត់មានបាញ់ទឹកអីចេញបានទេបងប្អូនអញ្ចឹងខ្ញុំណែនាំបងប្អូនកុំញ៉ាំឲ្យសោះអ្នកណាថាធ្វើស្អាតយ៉ាងម៉េចក៏ដោយកុំញ៉ាំឲ្យសោះឃើញគេធ្វើលក់កុំញ៉ាំឲ្យសោះហើយបើបងប្អូនមិនជឿបងប្អូនសាកទៅទិញក្បាលពពែក៏ដោយក្បាលគោក៏ដោយដែលឃើញគេធ្វើទាំងមូលទាំងមូលអញ្ចឹងហើយគេធានាថាធ្វើស្អាតអីចឹងណាបងប្អូនយកមកបងប្អូនវះឲ្យដល់នេះអាក្អូមាត់វានេះខាងក្រោយនេះឲ្យដល់ធ្គៀមវាគល់អណ្ដាតនេះហើយនឹងតិចបងប្អូនឆូតមកឆូតឲ្យតាមចអូប្រហោងវាឲ្យដល់ក្រោមបងប្អូននឹងបានឃើញនៅអាកន្លែងកក្រិចហើយហើយបងប្អូនឃើញហើយនឹងលែងចង់ញ៉ាំហើយហើយបើបងប្អូនចង់យកមកធ្វើញ៉ាំខ្លួនឯងបងប្អូនធ្វើរបៀបខ្ញុំនេះទៅគឺយើងយកមកធម្មតាយើងយកពីគេមកវាណែកនៅមានរោមមានអីហើយអញ្ចឹងបងប្អូនដាំទឹកស្រស់ទៅកោសទៅវាអស់តង្គលរោមបើសិនជាយើងរោលក្បាលកះវានៅរោមវាដាច់ឆេះតែអាត្រឹមស្បែកវានឹងទេអញ្ចឹងខ្ញុំណែនាំបងប្អូនដាំទឹកស្រស់ទៅទាំងមិនថាទាំងអណ្ដាតទាំងតិចក្នុងរោមឲ្យវាហ្នឹងបើសិនជារោមណាសសវានៅទូទូយើងបាញ់ហ្គាសផ្សំទៅហើយអណ្ដាតហើយនឹងអាក្អូមមាត់លើច្រាំងអាក្អូមមាត់វាអីហ្នឹងពេលយើងស្រស់មកយើងកោសមកគឺវាមានអានេះកំហៅសំណករបស់វាអាលើលើលើហ្នឹងក៏កោសមកគឺមានទាំងផ្ទាំងទាំងផ្ទាំងហ្មងទាំងអណ្ដាតទាំងអាច្រាំងអូមាត់ហើយនឹងអាអូមាត់លើហ្នឹងគឺវាមានអាសតបវាមកសតបហ្នឹងគឺយើងញ៉ាំអត់បានទេគឺរឹងរឹងឯអាហ្នឹងហ៎អញ្ចឹងយើងត្រូវកោសអាហ្នឹងចេញដើម្បីឲ្យដល់អាសាច់ខ្ចីរបស់វាហើយតិចយើងឆូតមកឆូតតាមចអូរបស់វាហ្នឹងមកបងប្អូននឹងបានឃើញហើយអាចតិចវាកមវាក្រហមខ្មៅមានរោមអីបែបហ្នឹងយើងរោលយើងកោសវាអស់មកយើងស្រោះទឹកទៅកោសសិនទៅហើយយើងចាំបាញ់រោលក្បាលគេទៅគឺវានឹងបានស្អាតហើយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំផ្ដោតសំខាន់ទៅលើការសម្អាតអញ្ចឹងរបៀបធ្វើស៊ុបគ្រឿងស៊ុបអីហ្នឹងគឺបងប្អូនមើលទូៗក្នុងវីដេអូហ្នឹងទៅគឺមានគល់គ្រៃម្ដេងស្លឹកក្រូចយើងដុតដលងបារាំងត្រាវការ៉ុតថៃថាវយើងដុតទៅដើម្បីឲ្យកើនរសជាតិឈ្ងុយហើយគ្រឿងស៊ីឆនហ្នឹងយើងដាក់តាតាមដែលបងប្អូនចូលចិត្តដិតខ្លាំងឬស្រាលបងប្អូនដាក់តាមខ្លួនឯងទៅខ្ញុំគ្រឿងស៊ីឆនហ្នឹងខ្ញុំដាក់តែពាក់កណ្ដាលទេអាប្រទេសធំបណ្ដាដៃហ្នឹងខ្ញុំកាត់យកតែពាក់កណ្ដាលទេព្រោះខ្ញុំអត់ចូលចិត្តគ្រឿងដិតយកបែបคล้ายវីដេអូនេះផ្ញើជូនអ្នកដែលស្រឡាញ់សុខភាពហើយកុំភ្លេចជួយចែករំលែកដល់គ្នាបងប្អូនដែលបានចូលមើលក្នុងវីដេអូនេះកុំភ្លេចជួយ Subscribe Channel YouTube របស់ខ្ញុំផងហើយ Page ជួយ Follow ជួយ Like ជួយ Share ឲ្យបានច្រើនផងហើយពីខ្ញុំទៅនៅក្នុងវីដេអូនេះជួបគ្នានៅវីដេអូក្រោយ bye bye. លេអីទៅតែអូបាយខំបាយឆ្អែតបាយឲ្យឆ្អែត។